ហេតុអ្វីបានជាកម្ពុជាមិនបាញ់ PHL-03 ទៅប្រទេសថៃនេះគឺជាសំណួរដែលយើងបានសួរគ្នាច្រើនមែនទែននៅសំណួរមួយនេះពីព្រោះអាវុធនេះគឺមានឥទ្ធិពលខ្លាំងណាស់ហើយបង្កមានប្រតិកម្មខ្លាំងដូចគ្នាដែរនឹងត្រូវបកស្រាយមួយចំនួនអំពីរឿងរ៉ាវមួយនេះនិងឆ្លើយតបទៅនឹងសំណួរមួយនេះនិងសូម share នៅវីដេអូមួយនេះដូចគ្នា PHL-03 មិនមែនជាកាំភ្លើងតូចនិងមិនមែនជាកាំភ្លើងធំធម្មតានោះទេវាគឺជាប្រព័ន្ធបាញ់រ៉ុកកែតច្រើនក្នុងពេលតែមួយហើយគ្រាប់រ៉ុកកែតនីមួយៗអាចផ្ទុះគ្រាប់ដណ្ដប់បានលើផ្ទៃដីធំនិងបំផ្ទុះទៅលើលេនដ្ឋានឬក៏កន្លែងធំមួយបើកម្ពុជាបាញ់វាមែនស្ថានភាពនឹងក្លាយជាសង្គ្រាមដ៏ធំមួយភ្លាមមិនមែនគាត់ជាការបាតុកិច្ចគ្នាតាមព្រំដែនធម្មតានោះទេទាំងកម្ពុជានិងថៃនឹងយល់ថាប្រសិនបើភាគីម្ខាងប្រើប្រាស់អាវុធប្រភេទនេះភាគីម្ខាងទៀតនឹងឆ្លើយតបដោយការវាយប្រហារតាមអាកាសនិងនាំកងទ័ពបន្ថែមទៀតកាន់តែច្រើននិងការផ្ទុះឆាប់ឆេះកាន់តែធំដូចគ្នាដែរហើយបងប្អូននឹងទៅថាថៃក៏មានប្រព័ន្ធបាញ់រ៉ុកកែតច្រើនក្នុងពេលតែមួយដែលអាចបាញ់បានឆ្ងាយដូចគ្នាទៅនឹង PHL-03 ឬក៏អាចឆ្ងាយជាង PHL-03 ទៅទៀតវាគឺជា DTI 1G ដូច្នេះរដ្ឋាភិបាលកម្ពុជាជៀសវាងប្រើវាពីព្រោះវាធ្វើឲ្យចំនួនកាន់តែធ្ងន់ធ្ងរក្នុងរយៈពេលតែប្រហែលវិនាទីតែប៉ុណ្ណោះហេតុផលមួយទៀតគឺជាហានិភ័យដល់ជនស៊ីវិលនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃភូមិជាច្រើនមានសាលារៀនមានផ្សារដែលនៅជិតទីតាំងយោធាទោះបីជាកងទ័ពជាយាមតម្រង់គោលដៅឲ្យចំគោលដៅយ៉ាងណាក៏ដោយគ្រាប់រ៉ុកកែតអាចចោះចតខុសឬក៏រសាត់ប៉ះខ្យល់ទៅចម្ងាយឆ្ងាយដែលប៉ះពាល់កន្លែងទាំងអស់នោះបើសិនបើមានជនស៊ីវិលខាងណាមានគ្រោះថ្នាក់សហគមន៍អន្តរជាតិនឹងប្រតិកម្មខ្លាំងហើយកម្ពុជានឹងប្រឈមមុខទៅសម្ពាធពីអង្គការសហប្រជាជាតិអាស៊ាននិងប្រទេសជិតខាងការប្រើប្រាស់ PHL-03 នាំមកនូវបញ្ហាការទូតដ៏ធំស្កឹមស្កៃកម្ពុជាក៏ចូលចិត្តការទូតផងដែរដូច្នេះកម្ពុជាគួរតែមិនធ្វើបែបនេះនោះទេសូម្បីតែក្នុងស្ថានភាពព្រំដែនតានតឹងក៏ដោយប្រទេសទាំងពីរជាធម្មតាគឺតាក់ទងគ្នាទៅវិញទៅមកសម្បត្តិឈប់បាញ់ធ្វើការតាមរយៈបណ្ដាញទូរស័ព្ទជាមួយនឹងអាស៊ានឬក៏យោធាកម្លាំងធំរបស់រ៉ុកកែត PHL-03 នេះគឺសម្រាប់តែស្ថានភាពធ្ងន់ធ្ងរតែប៉ុណ្ណោះមិនមែនជាការយល់ច្រឡំឬក៏ការបាញ់ដូចកាំភ្លើងតូចៗនោះទេរដ្ឋាភិបាលដឹងថានៅពេលដែលអាវុធធំទាំងអស់នេះត្រូវបានគេប្រើប្រាស់ឬក៏ផ្ទុះឡើងពិបាកក្នុងការចរចាបញ្ឈប់សង្គ្រាមនេះណាស់ដែលធ្វើឲ្យវាផ្ទុះខ្លាំងនិងកើនឡើងកាន់តែខ្លាំងនិងមនុស្សស្លាប់កាន់តែច្រើន PHL-03 គឺសម្រាប់ការប្រយុទ្ធខ្នាតធំបំផុតមិនមែនជាសម្រាប់ការប្រយុទ្ធប្រចាំថ្ងៃនោះទេវាគឺជាអាវុធការពារចុងក្រោយដែលកម្ពុជាប្រើប្រាស់គឺលុះត្រាតែកងកម្លាំងថៃបើកការវាយប្រហារទ្រង់ទ្រាយធំនិងការវាយកំហែងធំដល់ទីតាំងសំខាន់ឬក៏ទឹកដីឧទាហរណ៍បើសិនជារថកោះរពាសដៃឬកាំភ្លើងធំជាច្រើនកំពុងតែរុញចូលក្នុងទឹកដីកម្ពុជានោះ PHL-03 នឹងត្រូវប្រើប្រាស់ដើម្បីបញ្ឈប់ការរុលចូលមកបែបនោះវានឹងបាញ់លុះត្រាតែកាំភ្លើងធំធម្មតាឬក៏ទាហានថ្មើរជើងធម្មតាមិនអាចបញ្ឈប់សកម្មភាពទាំងអស់នោះបានស្ថានភាពមួយទៀតដែលវានឹងត្រូវបានគេប្រើបើសិនជាប្រទេសថៃបាញ់អាវុធធន់ធ្ងន់មកមុនបើសិនជាប្រទេសថៃបើកការវាយប្រហារដោយកាំភ្លើងធំឬការវាយប្រហារតបតាមអាកាសហើយកងទ័ពស្ថិតនៅក្នុងគ្រោះថ្នាក់ឬក៏បាត់បង់មូលដ្ឋានសំខាន់ៗមួយចំនួនធំនោះមេបញ្ជាការកម្ពុជានឹងពិចារណាក្នុងការប្រើប្រាស់ PHL-03 ដើម្បីវាយបកឬក៏បន្ថយល្បឿនរបស់សត្រូវប៉ុន្តែទោះបីជាក្នុងស្ថានភាពនេះក៏ដោយក៏ត្រូវជៀសវាងបាញ់នៅកន្លែងដែលមានជនស៊ីវិលនោះដែរ PHL-03 គឺជាអាវុធកម្ពុជារក្សាទុកដើម្បីបង្ហាញថាកម្ពុជាគឺមានកម្លាំងបាញ់ខ្លាំងដូច្នេះធ្វើឲ្យសត្រូវគិតម្ដងទៀតពីការឈានពានមកកម្ពុជាវាមិនមានន័យថាត្រូវតែបាញ់វានោះទេលុះត្រាតែមានស្ថានភាពធ្ងន់ធ្ងរបំផុតតែប៉ុណ្ណោះ PHL-03 ត្រូវបានគេបង្កើតឡើងគឺដើម្បីវាយប្រហារតាមគោលដៅយោធាធំមិនមែនសត្រូវតូចៗនោះទេវាមានគ្រាប់រ៉ុកកែតធំចំនួន12ដើម្បីបាញ់រឿងដើរទៅតំបន់ធំនិងទូលំទូលាយដោយសារតែរឿងនេះហើយវាត្រូវបានបង្កើតឡើងដើម្បីបំផ្លាញអ្វីៗដែលជាក្រុមរថក្រោះនៅទំនិញទីតាំងកាំភ្លើងធំមូលដ្ឋានផ្គត់ផ្គង់ឬក៏កន្លែងឃ្លាំងអាវុធសំខាន់វាក៏អាចវាយលុកទីសហការរបស់សត្រូវកន្លែងស្តុកប្រេងនិងអាចបាញ់ពីក្រោយទាហានជួរមុខឬក៏កាំភ្លើងធំនៅជួរមុខគោលបំណងរបស់វាគឺដើម្បីបំបាក់សន្តិភាពរបស់សត្រូវក្នុងការប្រយុទ្ធដើម្បីវាយចំគោលដៅដែលមានតម្លៃខ្ពស់ហើយវាមិនត្រូវប្រើប្រាស់សម្រាប់ការបាតុកិច្ចគ្នាព្រំដែនតូចៗនោះទេព្រោះថាអំណាចនៃការបំផ្លាញរបស់វាគឺសំខាន់ក្នុងការប្រយុទ្ធទ្រង់ទ្រាយធំតើប្រទេសថៃនឹងមានប្រតិកម្មយ៉ាងណាបើកម្ពុជាទម្លាក់ឬក៏បាញ់នៅគ្រាប់រ៉ុកកែត PHL-03 ដោយបងប្អូនបានដឹងស្រាប់ហើយវាគឺជាអាវុធធន់ធ្ងន់ខ្លាំងមែនទែនដែលធ្វើឲ្យថៃនឹងឆ្លើយតបមកវិញជាមួយនឹងអាវុធរបស់ខ្លួនធំដូចគ្នាដែរដូចជា DTI-11A DTI-1 ឬក៏ DTI-2 ឬក៏ DTI-1G ដូច្នេះម្ដងទៀតសូមកុំសួរសំណួរបែបនេះអីនេះគឺជាចម្លើយដែលបងប្អូនកំពុងតែឆ្ងល់មិនមែនប្រើប្រាស់ដោយកំហឹងរបស់យើងនោះទេឬក៏ប្រើប្រាស់ដើម្បីយកឈ្នះគេតែមួយផ្លេតនោះទេទោះបីជាភាគីសាងខាងមានអាវុធខ្លាំងក៏ដោយក៏ពួកគេជៀសវាងការប្រើប្រាស់អាវុធធ្ងន់ដូចជា PHL-03 ព្រោះថាការបំផ្ទុះនៃការខូចខាតអាចរាលដាលយ៉ាងទូលំទូលាយដល់ប្រទេសអ្នកភូមិនិងជនស៊ីវិលតំបន់ជិតព្រំដែនមានប្រជាជនរស់នៅជិតទីតាំងយោធាដូច្នេះកំហុសមួយអាច
បង្កើតបញ្ហាមនុស្សធម៌បានធំម្យ៉ាងទៀតអាស៊ាននិងសហគមន៍អន្តរជាតិនឹងដាក់សម្ពាធមកលើកម្ពុជាឬក៏ប្រទេសទាំងពីរក្នុងការបញ្ឈប់ការប្រយុទ្ធគ្នាជាបន្ទាន់ការផ្ទុះអាវុធធុនធ្ងន់គឺបង្វែរការប៉ះទង្គិចគ្នាតូចៗទៅជាចំនួនមួយដ៏វែងអន្លាយដែលទាំងពីរភាគីគឺបញ្ឈប់មានបាននឹងត្រង់ទ្រាយធំហើយការសម្លាប់គឺធំដូចគ្នាដែរបងប្អូននេះគឺជាចម្លើយសូម share នៅវីដេអូមួយនេះនិងសង្ឃឹមថាអាចឆ្លើយតបទៅនឹងសំណួររបស់បងប្អូនបានជាមួយនឹង PHL 03របស់កម្ពុជាមួយនេះបងប្អូនដឹងទេថាប្រទេសមួយចំនួនគេមាននុយក្លេអ៊ែរច្រើនគេមានអាវុធធុនធ្ងន់គេមានប៉ុនបាញ់រ៉ុកែតចម្ងាយឆ្ងាយមែនទែនប៉ុន្តែវាគឺជារឿងមួយដែលប្រទេសមួយនោះចង់បង្ហាញប្រទេសសត្រូវឲ្យដឹងថាគេមានជំរឿសក្នុងការបាញ់អាវុធធុនធ្ងន់ទាំងអស់នោះបានមិនមែនជាការចង់បាញ់គេភ្លាមៗនោះទេប៉ុន្តែប្រទេសនីមួយៗគឺចង់ដាក់សម្ពាធផ្លូវចិត្តទៅឲ្យប្រទេសសត្រូវឬក៏ភាគីម្ខាងទៀតតែប៉ុណ្ណោះនេះគឺជាអ្វីដែលពិភពលោកកំពុងតែធ្វើសប្តាហ៍ថ្ងៃនេះដូចជាកូរ៉េខាងជើងអាមេរិករុស្ស៊ីចិនជាដើមសូម share នៅវីដេអូមួយនេះមកទស្សនាក្នុង Facebook ខ្ញុំជួយ follow page និង share នៅវីដេអូមួយនេះផងមកទស្សនានៅក្នុង YouTube Subscribe នឹង YouTube Channel របស់ខ្ញុំដើម្បីបានវីដេអូថ្មីនៅពេលក្រោយផងដែរសូមអរគុណច្រើនសូមសំណាងល្អដល់ក្រុមគ្រួសារសូមអរគុណ